បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកឆាមីជាមួយពងទាបាទចែកជូនពុកម៉ែបងប្អូនទស្សនាបាទសូមទស្សនាដូចតទៅបាទបាទដបងចាក់ខ្លាញ់ចូលបាញ់ចូលហើយអត់ទៀះក្តៅបន្តិចខ្ទះក្តៅហើយខ្លាញ់ក្តៅហើយក៏ចាក់អីម្ទេសយេខ្ទឹមនិងការ៉ុតបាទចាក់ចូលបាទឈ្ងុយហើយបងប្អូនឈ្ងុយហើយបាទនេះគេហៅថាឆាមីពងទាបាទឈ្ងុយមកយកចាក់មីយើងមីនេះយើងស្រុះរួចហើយនេះមីនេះយើងស្រុះរួចហើយសម្រស់ទឹកចាញ់អស់ហើយនេះបាទទឹកមកយើងដាក់ស្ករហើយប៊ីចេងចាក់ចូលចောင်នេះព្រេងខ្យងទឹកត្រីណាអូហូរទេណាបាទឈ្ងុយហើយក៏យើងដាក់មាននេះបដិចបដោះនេះបដិចបដោះចូលពុយមែនទេឡងនេះណេះស្អៀវអត់ស្អៀវស្អៀវតិចតិចណាដល់ឈ្ងុយបាទ
đó ngồi hơi cho dân để công ty à nè anh công ty dân chiên sạch và dùng một chật đã công ty á thôi trong coi cái đâm tìm này đâm tìm nè anh hơi và nè tràn mò nè cào đầu bọc ôn mưa tân nông ngọt này chà mí bông tia bạn nè hành rồiបាទសូមជម្រាបលាបាទមានតែប៉ុណ្ណឹងបាទខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសេចក្តីសុខនិងសេចក្តីចម្រើនបាទ